ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះក្រសួងជូនព័ត៌មានដែលទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ កូវីដ-19នៅក្នុងប្រទេសកម្ពុជាយោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលបានបង្ហោះការពីព្រឹកមិញនេះទាក់ទងទៅនឹងចាបច្ចុប្បន្នភាពជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជារបស់យើងគឺមានចំនួនអ្នកឆ្លងថ្មីម្នាក់និងអ្នកជាសះស្បើយចំនួន 1នាក់ ស្ថានភាពជំងឺកូវីដ-19នៅទូទាំងប្រទេសដែលគិតត្រឹមម៉ោង7:00នៅថ្ងៃទី6ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺកូវីដ-19នៅកម្ពុជាមានចំនួនអ្នកមានវីរុសកូវីដទាំងអស់សរុប 306នាក់ដែលស្មើនឹង88.4%. នៅក្នុងចំនួននេះគឺមាន 62នាក់និងបុរសចាស់ 244នាក់. អ្នកមានវីរុសកូវីដ-19មានចំនួនសរុប 346នាក់, ស្ត្រី 80នាក់ និងបុរស 266នាក់. អ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យ មិត្តភាពខ្មែរ-សូវៀត រាជធានីភ្នំពេញ ចំនួន 33នាក់, ស្ត្រី 15នាក់ និងបុរស 18នាក់. អ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាព ចាក់អង្រែ រាជធានីភ្នំពេញ ចំនួន 7នាក់, ស្ត្រី 3នាក់ និងបុរស 4នាក់. ចំពោះករណីវិជ្ជមានវីរុសកូវីដ-19ចំនួន 1នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍ 20/7 ចកាគឺជាបុរសជនជាតិខ្មែរមានឈ្មោះសាយសៅលៀងអាយុ 26ឆ្នាំមានអាសយដ្ឋានស្នាក់នៅជិតវត្តសន្សំកុសលសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញជាបុគ្គលិកហាងខលជាប៊ឺហ្គើទួលទំពូងដែលធ្លាប់រស់នៅជាមួយអ្នកជំងឺឈ្មោះញ៉ិលសុកូឡាផេតប្រុសអាយុ22ឆ្នាំមុនថ្ងៃទី 28 ខែវិច្ឆិកាឆ្ន
mua gorong kama sultim đại miền là dụ xem sập rầm pì chnem ở say than sạn nơi ple pì rồi chật sập môi sừng cát chay chum nét khăn đôn ping đi thành đi phnom ping bàn phở đầm nèo mọc pì prate hren pa từ đầu hè nâng bàn to chương ho ha nơi prate kore khang tập bông mà đo campuchia ngay từ đầm môi khai về chật ca chnem pì pon mập hấy ban chia sa sập hay đòi từ tụ ban là tập hỏi tay ở về chum miên chum nôn pì lớp từ ban ạ nơi nhát ở chân pì mình tì pet mật tập hiệp khmai soviet លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍25ប្រាំខែធ្នូឆ្នាំ2020វិជ្ជការនៅថ្ងៃទី5ខែធ្នូឆ្នាំ2020វត្ថុសំណាក់ដែលនៅសល់ពីថ្ងៃទី4ខែធ្នូឆ្នាំ2020ចំនួន52សំណាក់ត្រូវបានធ្វើវិភាគដោយជាស្ថានប៉ាស្ទ័រកម្ពុជាគឺមានលទ្ធផលវិជ្ជមានវិរុសកូវីដ-19ថ្មីចំនួន1អ្នកដែលជាអ្នកជំងឺខាងលើ ដែលឡែកមានអសរវត្ថុសំណាក់ចំនួនរយប្រាំពីរសំណាក់ផ្សេងទៀតដែលត្រូវវិភាគបន្តនៅថ្ងៃទី6ខែធ្នូឆ្នាំ2020កិច្ចប្រជុំថ្ងៃ28ប្រាំបួនវិច្ឆិកាដល់ថ្ងៃទី5ខែធ្នូឆ្នាំ2020ក្រសួងសុខាភិបាលបានធ្វើតេស្តអ្នកប៉ះពាល់សរុបទាំងអស់ចំនួន10,700អ្នកដែលនៅក្នុងចំនួននេះមានអ្នកវិជ្ជមានវិរុសកូវីដ-19ថ្មីចំនួន30អ្នកដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងមណ្ឌលសុខភា
ការអំពាវនាវនឹងក្រុមរំលឹករបស់ក្រសួងសុខាភិបាលចាគឺដោយសង្កេតឃើញថាមានការកើនឡើងនៃចំនួនចាអ្នកជំងឺកូវីដ-19ដែលមានការចម្លងបន្តគ្នាពីកន្លែងមួយទៅកន្លែងមួយហើយការរករោគសាជ្រាវកំពុងតែត្រូវធ្វើឡើងយ៉ាងសកម្មក្រសួងសុខាភិបាលសូមអំពាវនាវដល់អតិថិជនទាំងឡាយដែលបានចូលទៅទិញសម្លៀកបំពាក់នៅហាងសិនដូសាខាបឹងកេងកងនៅអំឡុងពេលចាប់ពីម៉ោង15នឹង30នាទីយប់ដល់ពេលបិទហាងនាយប់ថ្ងៃទី23ខែ7ឆ្នាំ2020ត្រូ